ចាបងប្អូនគាត់ឆ្ងល់ថាពេលណាបានបេះប៉េងប៉ោះនឹងភ្លក់ចាឥឡូវនេះគឺដល់ថ្ងៃហើយបងប្អូនចាថ្ងៃនេះគឺយើងបេះភ្លក់ជាលើកដំបូងហើយប៉េងប៉ោះរបស់យើងគឺមានរសជាតិផ្អែមឆ្ងាញ់ណាបងប្អូនចាឡើងភ្លឺចាគួរឲ្យចង់ញ៉ាំដូចផ្លែឈើអញ្ចឹងហើយមើលស្វាមីនាងខ្ញុំគាត់ដកឡើងចង់បាស់ជើងបងប្អូនចាសប្បាយមែនតើថ្ងៃនេះចាគឺយើងអាចប្រមូលផលបានច្រើនមុខបងប្អូនចាំរាប់ទាំងអស់គ្នានៅក្នុងវីដេអូនេះតើយើងបេះបានបន្លែប្រមាណមុខខ្លះចាត្រប់យើងនឹងគឺផ្លែច្រើនបើមិនបេះទេអត់កើតទេបាក់ដើមបងប្អូន ចាថ្ងៃនេះគឺខ្យល់កន្ត្រាក់ចាខ្យល់ខ្លាំងមែនទែនហើយមេឃមានពពកចាយើងក៏មកបេះផ្កា lavender យកទៅដាក់តាំងផ្ទះដែរចានេះបានមកបាច់អញ្ចេះចាស្វាមីនាងខ្ញុំគាត់ហិតមើលទៅចាមានក្លិនក្រអូបឈ្ងុយឈ្ងប់ប្រហើរមែនទែនផ្កាហ្នឹងណាហើយនៅចុងវីដេអូក៏នាងខ្ញុំបង្ហាញជូននៅផ្លែឈើប្រចាំសប្តាហ៍នេះចាគឺយើងអាចញ៉ាំបានផ្លែអ្វីខ្លះចាមានផ្លែ cherry ផ្លែស៊ឺម៉ូម៉ូចាគេហៅផ្លែផ្លាំជប៉ុនហើយនឹងផ្លែភៀកចាចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងខ្ញុំលក្ខណៈនៅប្រទេសជប៉ុនទៀតហើយថ្ងៃនេះគឺនាងខ្ញុំអញ្ជើញបងប្អូនមកសួនបន្លែក្រោយផ្ទះចានេះគឺជាដើមសាឡាត់ចំហួយភ្នំហើយវាសដកឡើងវែងមែនទែនចាប្រភេទបន្លែមួយនេះគឺគេញ៉ាំគល់វាចាឥឡូវវាឡើងគល់បានចេះហើយយើងអាចដកវាយកទៅញ៉ាំជាលើកដំបូងបងប្អូនចាប្រហែលថ្ងៃមុនហ្នឹងគឺមានភ្លៀងជ្រុំបងប្អូនចាវារលួយអស់ប្រហែលដើមដែរចាប៉ុន្តែនៅច្រើនទៀតដោយសារតែយើងបដោះគ្រាប់ហ្នឹងគឺថាមកកញ្ចប់បដោះទាំងអស់បងប្អូនចាំមើលទៅខ្នាញ់គួរចង់បេះឆាបងប្អូនប៉ុន្តែយើងអត់ទាន់បេះទេឥឡូវគឺយើងនាំគ្នាទៅបេះផ្លែ zucchini មុនចាផ្លែនេះគឺស្តៀងទៅនឹងផ្លែននោងហើយដើមរបស់វាគឺស្តៀងទៅនឹងល្ពៅបងប្អូនប៉ុន្តែវាអត់វាវអីទេចាមានតែមកគុំចេញមកអញ្ចឹងហើយផ្លែរបស់វាគឺចេញមកពីកន្លែងគល់នឹងតែម្ដងចាភ្លៀងជ្រុំថ្ងៃមុនហ្នឹងគឺវាចង់រលួយផ្លែខាងក្រៅបងប្អូនអញ្ចឹងហើយយើងត្រូវតែកាត់ចោលចាធម្មតាផ្លែត្រប់ចាផ្លែដបងក៏យើងឆាប់បេះវាចេញដែរដើម្បីឲ្យដើមរបស់វានឹងលូតលាស់បានល្អចាឈរកន្លែងនេះគឺក្រអូបក្លិនផ្កាលីលីណាបងប្អូនចាក្រអូបឡើងឈ្ងុយឈ្ងប់តែម្ដងប៉ុន្តែខ្យល់បក់ឡើងខ្លាំងចាហើយស្វាមីនេះខ្ញុំគាត់ទៅឃើញផ្លែត្រប់ចាអូយគាត់ថាល្អណាស់បងប្អូនផ្លែឡើងច្រើនចេះចានេះរំលង2ថ្ងៃយើងអត់បានមកមើលចាអត់បានមកបេះចាហើយឡើងវែងលឿនអញ្ចឹងចានេះគឺពូជត្រប់វែងចាខាងនេះគឺវែងល្មមបងប្អូនរាងប៉ោងហើយមួយទៀតគឺត្រប់រាងខ្លីចាដាំពី3ម៉ូតដែរចាំមើលថារូបរាងវាខុសគ្នារបៀបមិនដែរចានេះឥឡូវស្វាមីនឹងខ្ញុំគាត់ចាប់ដើមបេះដាក់កញ្ច្រែងរបស់យើងចាបានកញ្ច្រែងជ័រមួយគឺថាដើរប្រមូលចាសប្បាយបេះឥឡូវហ្នឹងណាចាំមើលទៅដើមត្រប់យើងដូចជាល្អបងប្អូនហើយម្សិលមួយថ្ងៃចានេះខ្ញុំលូនចុះលូនឡើងកន្លែងហ្នឹងបាក់អស់ចុងត្រប់មួយបងប្អូនហើយចាតយចុះតយឡើងរវល់តែកាត់ត្រួយពេញប៉ោះចានេះខ្ញុំចូលទៅកដាលរងហ្នឹងបងប្អូនហើយកដាលរងបន្លែហ្នឹងគឺវាទ្រុបទ្រុលតែម្ដងចាងាកចុះងាកឡើងក៏ប៉ះវាស្រួយដោយសារតែមានភ្លៀងហើយចាអញ្ចឹងហើយបន្លែទាំងអស់គឺលូតលាស់ឡើងខ្ចីល្វក់តែម្ដងចាយើងប៉ះតែបន្តិចហ្នឹងគឺមកហើយបងប្អូនចានេះឥឡូវប្រមូលបេះបានប៉ុណ្ណេះទៀតហើយចាបើមានទ្រព្យច្រើនចេះបងប្អូនចូលចិត្តយកទៅធ្វើអ្វីដែរចាសម្រាប់ពួកយើងគឺយកទៅធ្វើសាច់អាំងឬក៏យកទៅឆាញ៉ាំនៅពេលល្ងាចចាបងប្អូនមើលនេះគឺទ្របមានរូបរាងចម្លែកខុសគេចាមានពយមួយទៀតណាចាមកគូអញ្ចឹងប៉ុន្តែមួយទៀតអត់ធំទេចាឃើញទ្របល្អអញ្ចេះនឹកឃើញឃ្លានឆាកាពិផាវសាច់ជ្រូកចាយើងដាក់ឆាសាច់គោក៏បានសាច់មាន់ក៏បានប៉ុន្តែសាច់ជ្រូកហ្នឹងដូចជាឆ្ងាញ់ជាងគេបងប្អូនហើយម្ទេសផ្លោករបស់យើងចាថ្ងៃនេះបានបេះមួយចាយើងត្រូវតែបេះផ្លែក្រោមគេនឹងចេញណាដើម្បីឲ្យដើមវាកាន់តែធំជាងនឹងហើយម្ទេសផ្លោកនេះគឺយើងទៅតែចងហើយបងប្អូនចាមុននឹងខ្យល់កន្ត្រាក់ចាឡើងវាចដើមអស់រលីងអត់បានចាប់អារម្មណ៍ថាវាចេញផ្លែហើយឥឡូវគឺយើងចាប់ផ្ដើមមកបេះផ្លែពេញប៉ោះពណ៌លឿងចាបេះភ្លាមភ្លក់ផ្លែតបងប្អូនហើយចាមានរសជាតិផ្អែមឆ្ងាញ់ដូចជាផ្លែឈើអញ្ចឹងចានេះអ្នកដាំសប្បាយចិត្តមែនទែនហើយថ្ងៃនេះគឺការបេះជាលើកទី1ដើម្បីភ្លក់បង្ហាញជូនបងប្អូនណាចាបានរបស់ផ្អែមហ្នឹងឲ្យប្រពន្ធភ្លក់ដែរចានិយាយទៅដូចជាយល់ចិត្តចាគាត់ភិកច្រើនគឺភ្លក់មុននឹងខ្ញុំបើសិនជាជូរគាត់ញ៉ាំទាំងអស់ហើយបើសិនជាផ្អែមហ្នឹងគឺឲ្យនឹងខ្ញុំភ្លក់អីចាខាងនោះក៏មានដែរបងប្អូនប៉ុន្តែយើងអត់បេះទាំងចកោមទាំងអស់ហ្នឹងទេចាយើងប្រឡេះយកម្ដងមួយយកផ្លែណាដែលទុំក្រហមជាងគេបានមានរសជាតិផ្អែមឆ្ងាញ់ប៉ុន្តែផ្លែប៉េងប៉ោះដែលមានរូបរាងទៅវិញចេះគឺផ្អែមឆ្ងាញ់ជាងផ្លែប៉េងប៉ោះមូលទៀតណាបងប្អូនចាប៉េងប៉ោះនៅជប៉ុនមានច្រើនពូជច្រើនពណ៌ណាបងប្អូនចាគ្រាន់តែឃើញហើយគឺថាចង់ញ៉ាំភ្លាមតែម្ដងចានេះភ្លក់ហើយចាគាត់ថាផ្អែមឆ្ងាញ់ណាស់ហើយវាដូចជាផ្លែឈើវាអត់មានក្លិនឆួល
đôi chia bánh bò dương tê cha ní đã trôn nơiក្នុងកញ្ច្រែងយើងសិនបងប្អូនចានេះយើងបេះលើកទី1បានមួយចានដែរចាសម្រាប់ញ៉ាំជាមួយនឹងអាហារពេលល្ងាចចាឆ្នាំទៅមួយគឺស្វាមីនឹងខ្ញុំគាត់ដាំច្រើនប្រហែលជា3-4រងបងប្អូនចាញ៉ាំអត់អស់ទេគឺយកទៅកិនធ្វើជាទឹកផ្លែឈើចាពិតជាមានរសជាតិឆ្ងាញ់ហើយទឹកវាច្រើនណាហើយឆ្នាំទៅគឺយើងបន្ថយបងប្អូនយើងដាំមួយរងចាហើយឆ្នាំនេះគឺយើងដាំតែ4ដើមទេហើយបាញ់ប៉ោះនេះគឺមានពូជតូចចាពូជកដាលក៏ដូចជាពូជផ្លែធំធំចានេះគុំតែមានសាឡិតអាប៊ឺរ៉ាមួយស៊ីមកបងប្អូនចាមកស៊ីស្លឹកហ្នឹងគឺវាធ្វើឲ្យអន់ហើយមានភ្លៀងជ្រុំចាធ្វើឲ្យវាចង់រលួយស្លឹកនៅខាងក្រោមណាបើសិនមិនអញ្ចឹងទេគឺបាញ់ប៉ោះរបស់យើងលូតលាស់បានល្អជាងនឹងលឿនជាងនឹងទៀតចាមើលស្វាមីនេះខ្ញុំគាត់ប្រឹងដកបងប្អូនចាចង់បាសជើងចាសាឡាត់ចំហុយភ្នំនេះគឺស្រួលដកទេបងប្អូនចាឬរបស់វានឹងគឺអត់ច្រើនទេចាហើយដើមរបស់វាអញ្ចឹងដោយសារតែគេញ៉ាំគល់វាចាស្លឹកគឺនេះខ្ញុំបេះតែឲ្យទុនសាយបងប្អូនចាស្លឹកយើងទុកតែចុងបន្តិចយកទៅឆាជាមួយនឹងគល់នឹងទេនេះស្វាមីនឹងខ្ញុំគាត់កាត់គល់ចេញហើយនឹងខ្ញុំឈរបេះស្លឹកនៅខាងក្រោមទៅឲ្យកដុលប្រាំងហើយក៏រំលែកខ្លះទុកឲ្យទុនសាយទាំង5របស់នឹងខ្ញុំបងប្អូនចានេះបានមកកត្រកហើយមកខាងនេះគឺជាត្រួយល្មៀតម្ដងចាឥឡូវយើងកាត់ត្រួយល្មៀតយកទៅស្លបងប្អូនចានឹងខ្ញុំចូលចិត្តក្លិនត្រួយល្មៀតហ្នឹងចាពេលឈ្ងុយមានអារម្មណ៍ថានឹកស្រុកខ្មែរបងប្អូនចានឹកសម្លមកជូរពងត្រីត្រួយល្មៀតចាបន្ទាប់មកទៀតគឺចូលដល់វគ្គកាត់ផ្កាបងប្អូនចានេះគឺជាប្រភេទផ្កា Gladiolus ហើយវាមានច្រើនពណ៌ចាប្រហែលជា4-10ពណ៌ដែរចានៅពេលដែលវារីកបានចិត្តអស់អញ្ចេះគឺយើងចាប់ផ្ដើមកាត់តាំងលម្អផ្ទះចាពីដំបូងហ្នឹងអត់ហ៊ានកាត់ទេបងប្អូនទុកលម្អសួនចាក៏បានចែកជូនលោកយាយអ្នកចិត្តខាងដែរបងប្អូនចាថ្ងៃមុនគាត់ថាចង់បានផ្កាហ្នឹងណាហើយនឹងខ្ញុំនឹងកាត់ផ្កា lavender ទុកជូនគាត់ដែរព្រោះផ្កា lavender គឺមានក្លិនក្រអូបបងប្អូនចាផ្កានេះគឺស្រួលដាំណាបងប្អូនដាំតែម្ដងហ្នឹងគឺវាដុះចេញផ្កាមកជារៀងរាល់ឆ្នាំចានេះគឺចេញផ្កាឆ្នាំទី2ហើយបងប្អូនហើយផ្កា lavender របស់យើងគឺបែកគុំធំជាមុនទៀតចាឥឡូវស្វាមីនាងខ្ញុំគាត់ចាប់ផ្ដើមកាត់ហើយនេះទឹកមុខញញឹមចាក្រអូបឈ្ងុយឈ្ងប់តែម្ដងហើយផ្កា lavender នេះគឺមានឃ្មុំមានកន្លងអីមករោមឡើងច្រើនមែនទែនបងប្អូនចាហើយផ្កាខាងលើក៏មានឃ្មុំមានអីមកតោងដែរបើសិនជាយើងអង្គុយកាត់អត់ស្រួលគឺថាតិចហើយចានេះបានមួយដៃប៉ុណ្ណេះហើយនេះខ្ញុំរងចាំនៅពេលដែលផ្កានឹងចាប់ផ្ដើមរីកចេញពណ៌ស្វាយស្អាតចេះគឺនេះខ្ញុំនឹងកាត់វាហើយចាព្រោះទុកលម្អសួនប្រហែលថ្ងៃសិនណាបងប្អូនចាប៉ុន្តែស្ដាយថ្ងៃមុនគឺមានភ្លៀងច្រើនបើសិនកុំភ្លៀងចេះគឺវាអត់ឆាប់រលួយផ្កាក្រោមនឹងទេចាគឺវាចេញមកស្រស់គ្នាស្អាតណាបងប្អូនប៉ុន្តែមិនថ្មីទេចាបានប៉ុណ្ណេះគឺគ្រប់គ្រាន់ហើយចាឡើងច្រើនមែនទែនហើយផ្ការបស់វានឹងគឺដួលទៅក្រោមប៉ះដីណាអញ្ចឹងហើយបងប្អូនឃើញស្វាមីនឹងខ្ញុំក៏កាត់ពីក្រោមមកមុនចាហើយបងប្អូនឃើញគាត់កាត់សម្អាតផ្កា Gladiolus នឹងចេញផ្កាណាដែលវារីករួចចាយើងគ្រាន់តែកាត់ដើមផ្កានឹងចេញទៅហើយទុកតែស្លឹករបស់វាឲ្យវាស្រូបជីជាតិចាយកទៅចិញ្ចឹមមើមណាហើយស្លឹករបស់វានឹងវានឹងក្រៀមចាប្រហែលជា2 ទៅ 3 ខែទៀតណាវាក្រៀមឡើងស្ងួតតែម្ដងចាយើងអាចកាត់យកទៅបោះចោលបានហើយមើមរបស់វាគឺមិនបាច់គាស់ឡើងក៏បានដែរទុកនៅក្នុងដីនឹងដដែលណាបងប្អូនចាកលេខមកគុំខាងនេះម្ដងគឺមានផ្ការីកច្រើនដូចគ្នាហើយផ្កានឹងគឺមានដង្កូវដែរបងប្អូនចាមានមេអំបៅអីមកទុំចឹងណាចាចឹងហើយមូលហេតុដែលនាងខ្ញុំអត់កាត់ខ្លួនឯងចាកាត់ហ្នឹងស្វាមីនាងខ្ញុំគាត់ថាមានដង្កូវតោងបងប្អូនឃើញយើងចងខ្សែព័ទ្ធជុំវិញដោយសារតែមានខ្យល់ខ្លាំងចាឆ្នាំទៅគឺដួលត្រេតត្រោតឡើងបាក់អស់ខ្លះចាចឹងហើយឆ្នាំនេះយើងដាំគុំឲ្យជាប់គ្នាដើម្បីកុំឲ្យវាដួលចាយើងស្រួលចងវាបងប្អូនចាខែនេះគឺមានខ្យល់មានភ្លៀងមានព្យុះច្រើនចាឥឡូវយើងបានផ្កាមួយបាច់ធំចាយកទៅតាំងផ្ទះបងប្អូនតោះទៅទាំងអស់គ្នាចាគ្រាន់តែទៅដល់ផ្ទះភ្លាមគឺស្វាមីនឹងខ្ញុំគាត់ចាប់ផ្ដើមរៀបចំដាក់តាំងចាដើម្បីឲ្យមានក្លិនក្រអូបដូចយើងបាញ់ spray ផ្កា lavender អញ្ចឹងប៉ុន្តែយើងអត់ប្រើជា spray ទេចាថ្ងៃនេះគឺយើងប្រើបាច់ផ្កាតែម្ដងចាផ្កាហ្នឹងគឺវាមកតងអញ្ចឹងដូចជាសរសៃធូបអញ្ចឹងចាគ្រាន់តែដាក់ចូលទៅក្នុងថូទៅបានហើយពួកយើងអត់ប្រើទឹកទេដោយសារតែផ្កានេះចាយើងដាក់តាំងតែ1ថ្ងៃ2ថ្ងៃចានេះខ្ញុំយកទៅចងបាច់ហើយព្យួរចុះក្រោមបងប្អូនដើម្បីឲ្យផ្កានឹងក្រៀមហើយយើងយកទៅដាក់តាំងចាមានក្លិនក្រអូបជាប់រហូតណាចាបន្ទាប់ពីហត់នឿយទៅបេះបន្លែបេះផ្កាអីបងប្អូនយើងក៏មកញ៉ាំផ្លែឈើជាមួយគ្នាតោះចានេះគឺជាផ្លែ cherry របស់ជប៉ុនហើយនិងអាមេរិកាំងចាយើងញ៉ាំចូលគ្នាអញ្ចេះមានអារម្មណ៍ថា couple បងប្អូនចា
ចាដូចជានារីជប៉ុនរៀបការជាមួយនឹងបុរសអាមេរិកអញ្ចឹងចាញ៉ាំចូលគ្នាចេះឆ្ងាញ់មួយបែបប៉ុន្តែផ្លែ cherry អាមេរិកហ្នឹងគឺមានរសជាតិផ្អែមជាងចាទំហំធំជាងហើយពណ៌កម្ៅជាងហើយផ្លែ cherry របស់ជប៉ុនហ្នឹងគឺមានទំហំតូចជាងពណ៌វារាងក្រហមលាយទឹកក្រូចចាហើយមានរសជាតិរាងជូរអែមហើយខ្លះក៏ផ្អែមដែរបងប្អូនហើយសាច់របស់វាគឺទន់ជាងចាហើយស្វាមីនឹងខ្ញុំគាត់ភ្លក់ចាគាត់ញ៉ាំឆ្ងាញ់មែនតើចាឥឡូវចូលដល់វគ្គញ៉ាំផ្លែផ្លាមទៀតដោយសារតែផ្លែនេះគឺមានជាតិទឹកច្រើនចានេះគាត់ចូលចិត្តញ៉ាំផ្លែនេះគឺមានរសជាតិផ្អែមឆ្ងាញ់ចាផ្លែនេះសាច់លឿងបងប្អូនហើយសបកថ្ងៃមុនគឺយើងទិញមកគឺមានពណ៌បៃតងចាចាំនេះខ្ញុំបង្ហាញនៅវីដេអូក្រោយប៉ុន្តែទុកតាមមួយថ្ងៃពីរគឺវាប្រែទៅជាពណ៌រាងទឹកក្រូចហើយក៏ក្រហមចាហើយប៉ុណ្ណឹងគឺល្មមញ៉ាំតែម្ដងចាឆ្នាំនេះផ្លែឈើភាគច្រើនគឺផ្អែមបងប្អូនចាឆ្នាំទៅគឺទិញប៉ះពូជខ្លះក៏រាងជូរដែរចានេះយើងញ៉ាំជំនួសឲ្យទឹកដោយសារតែខែនេះគឺចូលរដូវក្តៅបងប្អូនចាឥឡូវនេះវីដេអូរបស់នាងខ្ញុំក៏ដល់ទីបញ្ចប់ហើយអរគុណច្រើនសម្រាប់ការទស្សនាចាអរគុណសម្រាប់ការ follow មកកាន់ page លក្ខណៈ Life and Learn ក៏ដូចជាការ subscribe មកកាន់ channel YouTube របស់នាងខ្ញុំមានឈ្មោះថាលក្ខណៈចាអរគុណសម្រាប់ comment ល្អៗរបស់បងប្អូនចាយើងជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយបាយ